បាទយើងរៀបចំបាទដឹកជាមួយនឹងបោចមាន់ទៅបៀនឡានជូនអតិថិជនបាទយើងមានសេវាកម្មផ្ញើជូន25ខេត្តក្រុងណាបាទសម្រាប់បងប្អូនដែលមានស្គាល់លេខឡានឲ្យលេខឡានមកក៏បានបើសិនជាបងប្អូនដែលអត់មានទេគឺយើងមានសេវាកម្មផ្ញើជូនបងប្អូនតាមក្រុមហ៊ុនវរៈប៊ុនថាំណាតាមក្រុមហ៊ុនវរៈប៊ុនថាំហើយនេះគឺជាប្រភេទជួរម៉ាស៊ីនបោចមាន់ដែលយើងចេញស៊េរីចុងក្រោយដែលមានជួរវារហូតដល់5ជួរណាយើង1 2 3 4 5ណា5ជួរអញ្ចឹងការបោចហ្នឹងគឺវាអាចខ្ពស់ជាងមុនហើយជាមួយនឹងជួរដែលតុនហើយជាមួយនឹងម៉ូទ័រដែលធំណាម៉ូទ័រដែលធំម៉ូទ័រនេះគឺរហូតដល់3សេះណាម៉ូទ័រ3សេះអញ្ចឹងកម្លាំងម៉ូទ័រគឺធំយើងអាចបោចមាន់បានច្រើនបាទហើយជាមួយនឹងជួរប្រភេទជួរគឺតុនស្វិតល្អណាបាទហើយអ្វីដែលសំខាន់ពេលដែលយើងសេរីតាក់ទងទៅនឹងអឺពូបលីគាត់ថាខ្សែពៀននេះធូយើងអាចរឹតតែកន្លែងនេះទៅគឺបតឹងខ្សែពៀនបានតែម្ដងកាលណាយើងបយូរយូរទៅវាអាចនឹងខ្សែពៀនរបស់យើងវាអាចនឹងធូរអញ្ចឹងយើងមានភាពងាយស្រួលយើងអត់មានចាំបាច់ដកជើងម៉ូទ័រទេណាយើងគ្រាន់តែមូលទៅលើក្បាលប្រឡងនេះគឺយើងបានហើយណានេះគឺជាមួយនឹងរូបភាពគឺយើងមានកលៈពីរកលៈកលៈលើកលៈក្រោមដើម្បីយើងទប់ជាមួយនឹងមាន់កុំឲ្យមានការខ្ទាតចេញក្រៅក៏ដូចជាមានការជើងមាន់ធ្លាក់ចូលទៅក្នុងធ្វើឲ្យបែកដាច់ជើងឬក៏ខូចសាច់មាន់ណាកាលណាជួរតុនគឺវាអត់ងាយជាមួយនឹងខូចសាច់មាន់យើងទេណាអញ្ចឹងសម្រាប់បងប្អូនដែលទិញទៅយើងមានការធានាត្រឹមត្រូវហើយយើងមានសេវាកម្មផ្ញើជូនបងប្អូនគ្រប់25ខេត្តក្រុងអញ្ចឹងសម្រាប់បងប្អូនដែលនៅតាមខេត្តមានស្គាល់លេខឡានបងប្អូនអាចឲ្យលេខឡានមកខាងខ្ញុំទៅខ្ញុំតាក់ទងសួរឡានឲ្យដឹកទៅឲ្យបេនឡានណាដឹកទៅឲ្យឡានហើយយើងបងប្អូនអាចផ្ញើលុយមកតាមឡានក៏បានឬក៏ដឹកតវ៉ាន់ទៅដល់ឡានឡានបានទទួលឡានដែលបងប្អូនស្គាល់បានទទួលបងប្អូនអាចអឺផ្ញើលុយមកក៏បានណាបើតាមរយៈបុណ្យធម្មក៏យើងមានសេវាកម្មផ្ញើជូនតាមរយៈបុណ្យធម្មដែលទទួលលុយតាមរយៈបុណ្យធម្មដែរក៏ប៉ុន្តែតាក់ទងទៅនឹងការផ្ញើតាមរយៈបុណ្យធម្មការទូទាត់លុយតាមរយៈបុណ្យធម្មបងប្អូនត្រូវអស់សេវាណាអស់សេវាបន្ថែមពីលើតាក់ទងទៅនឹងសេវាជួយយកលុយណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការបងប្អូនអាចទំនាក់ទំនងមកបាទសម្រាប់អាជីវទីតាំងរបស់យើងគឺនៅភ្នំពេញច្បារអំពៅបាទនៅខាងកើតអគារពន្ធដារច្បារអំពៅណាហ្នឹងហើយខាងកើតអគារពន្ធដារច្បារអំពៅចូលពីកូស្ពានច្បារអំពៅមកប្រហែលជា200ម៉ែត្របាទយើងឃើញនេះអគារពន្ធដារបាទនេះជាអគារពន្ធដារបាទលោកគ្រូខ្ញុំនៅត្រង់បាទនៅខាងកើតមកផ្លូវណាខាងកើតអគារពន្ធដារនេះមកផ្លូវអញ្ចឹងសម្រាប់បងប្អូនដែលគាត់ធ្លាប់មកនេះគាត់ប្រហែលជាដឹងហើយពីទីតាំងហ្នឹងហើយហើយឬក៏បងប្អូនអាចតំណងបាទ chat ចូលនៅឬក៏បងប្អូនអាច call មកបានណាខ្ញុំនឹងដាក់លេខទូរស័ព្ទជូនដើម្បីឲ្យបងប្អូនបានស្គាល់បាទបានដឹងទីតាំងកាន់តែច្បាស់ហើយនៅក្នុងឃ្លាំងរបស់យើងគឺមានម៉ាស៊ីនជាច្រើនប្រភេទបាទនេះគឺជាប្រភេទម៉ាស៊ីនបោចមាន់យើងមិញខាងក្នុងវាគឺមានជួររបស់វាញឹកណាបងប្អូនមើលទៅគឺញឹកល្អបាទញឹកល្អណាពីរធ្នប់ទេណាពីរធ្នប់បីធ្នប់ទេគឺវាញឹកបាទមានភាពញឹកអញ្ចឹងកាលណាតែជួរនេះញឹកអត្ថប្រយោជន៍ដែលក្នុងការប្រើប្រាស់ជួរញឹកនេះទី1គឺมันអាចធ្វើឲ្យមាន់យើងនឹងធ្លាក់ទៅប៉ះនឹងធុងខាងក្រោមបាទខ្ទាតទៅប៉ះធុងខាងនេះធ្វើឲ្យវាបុកទៅវាបែកសាច់មាន់របស់យើងណាបាទបងប្អូនឃើញតែជួរខាងគេគេដាក់តែ2 3ជួរ2 3ជួរអញ្ចឹងបងប្អូនអឺធ្លាប់តែប្រើប្រភេទហ្នឹងតែមានបញ្ហាពិបាកក្នុងការបោចណានេះសម្រាប់ប្រភេទនេះគឺជួររបស់វាតុនបងប្អូនមើលខ្ញុំតែងតែទាញឲ្យបងប្អូនមើលបាទជួរគឺតុនតុនល្អណាយឺតល្អណាទាញទៅស្វិតបាទស្វិតតុនល្អបាទគាត់ទៅកលាស់ទៅមិនងាយនឹងបាត់កលាស់ទេអញ្ចឹងសម្រាប់កាលណាតែជួរតុនល្អអត្ថប្រយោជន៍របស់វាគឺมันខូចជាមួយនឹងសាច់មាន់របស់យើងយើងបោចទៅវាដូចជាបោចដៃអញ្ចឹងវាអាសាច់លឿងលឿងចុកស្បែកក៏វានៅល្អនៅច្រើនបើយើងកាលណាតែយើងប្រើជាមួយនឹងម៉ាស៊ីនបោចមាន់ដែលគ្មានគុណភាពជួររឹងអញ្ចឹងកាលណាយើងបោចទៅវាបាត់អាជាតិលឿងលឿងចុកតាមចុកស្បែកមាន់ហ្នឹងអញ្ចឹងហេតុនេះបានជាខ្ញុំបានធ្វើមកកំងមកជាមួយនឹងប្រភេទដែលមានជួរតុនល្អបាទជួរតុនល្អស្វិតបាទហើយជួរដាក់ជួរច្រើនជាងមុនដើម្បីកុំឲ្យមាន់របស់យើងវាខ្ទាតកាលណាតែជួរយើងតិចមាន់យើងទៀតខ្ទាតប៉ះជាមួយធុងនេះអញ្ចឹងធ្វើឲ្យសាច់មាន់របស់យើងជាប់ហើយកាលណាសាច់មាន់ជាប់មាន់យើងល្អក៏មើលទៅដូចជាអន់សាច់ហើយប៉ុន្តែបើយើងដាក់ជួរច្រើនចេះអញ្ចឹងវាអត់មានទៅប៉ះពាល់ជាមួយនឹងសាច់មាន់យើងទេអញ្ចឹងគឺវាល្អសម្រាប់បងប្អូនដែលមានតម្រូវការណាអាចតំណមកគឺយើងមាននៅក្នុងស្រុកច្រើនណាមានធុងអាធំក៏មានណាបាទនេះមុខកាត់រហូតដល់8ទឹកណាមុខកាត់8ទឹកសម្រាប់បងប្អូនដែលបោចជីមាន់ច្រើនច្រើនបាទគឺយើងមានអាធំណាមុខកាត់8ទឹក។ អញ្ចឹងនៅក្នុង stock នៅក្នុងឃ្លាំងគឺបច្ចុប្បន្នគឺយើងមាន stock ណា stock បាទហ្នឹងហើយហើយសម្រាប់បងប្អូនដែលចង់ត្រូវការជាមួយនឹងម៉ាស៊ីនផ្សេងៗក៏យើងមាននៅក្នុង stock ផងដែរបាទគឺយើងមានច្រើនបាទច្រើនស៊េរីច្រើនខ្នាតប្រភេទម៉ាស៊ីនបាទផលិតចំណីម៉ាស៊ីនអីផ្សេងៗបាទមានច្រើនបាទបងប្អូនមើលកាតាឡុកខាងលើគឺជាប្រភេទម៉ាស៊ីនដែលយើងមានលក់ណាដែលយើងមានលក់អញ្ចឹងបងប្អូនដែលចង់បានម៉ាស៊ីនមួយណាបងប្អូនអាច call មកឬក៏ថតជ្រាប់ទៅលើរូបភាពម៉ាស៊ីននឹងមកដើម្បីខាងខ្ញុំប្រាប់ពីតម្លៃជូនបាទបងប្អូនខ្លះក៏គាត់ឆ្ងល់ថាហេតុអីក៏មិនដាក់តម្លៃនៅក្នុងនេះតែម្ដងបាទបងប្អូនតាក់ទងទៅនឹងការផុសទៅលើ Facebook ឬក៏ YouTube កាលណាតែយើង comment សួរតម្លៃច្រើនវាទាក់ទាញអោយបងប្អូនដទៃឃើញច្រើនអាហ្នឹងគឺជាអត្ថប្រយោជន៍ទី1ដែលមូលហេតុបងប្អូនឃើញគេអត់សូវដាក់តម្លៃកាលណាតែបង comment មួយបងសួរមួយបង like មួយអញ្ចឹងធ្វើឲ្យមិត្តភ័ក្តិបងប្អូនបង10 20នាក់ធ្វើឲ្យ friend នៅក្នុង Facebook បងរាប់ពាន់នាក់នឹងឃើញតទៅទៀតឃើញវីដេអូហ្នឹងដែលខ្ញុំធ្វើវីដេអូហ្នឹងតទៅទៀតហ្នឹងទី1ទី2តាក់ទងទៅនឹងតម្លៃតម្លៃវាអាចនឹងមានការឡើងការឡើងខ្លះពេលខ្លះក៏អាចថយចុះពេលខ្លះតម្លៃចុះបងប្អូនគ្រាន់តែឃើញតម្លៃខ្ញុំដាក់តម្លៃរៀងថ្លៃបងប្អូនហើយហើយវីដេអូដែលយើងផុសទៅយើងមិនមែនទៅដល់លុបវិញទេមិនងាយនឹងលុបវិញទេអញ្ចឹងបងប្អូនអាចនឹងឃើញតម្លៃថ្លៃបងប្អូនអូតម្លៃនឹងថ្លៃបាទបាទអាហ្នឹងទី1ថ្លៃជាងគេពេលខ្លះជាស្ដែងតម្លៃម៉ាស៊ីនវាចុះហ្នឹងហើយពេលហ្នឹងណាពេលខ្លះតម្លៃម៉ាស៊ីនវាអាចនឹងកើនឡើងអញ្ចឹងតម្លៃកើនឡើងថយចុះបងប្អូនខ្លះគាត់ថាដោយសារខ្ញុំមានទទួលបាន comment ហ្នឹងឡើងចុះស្រេចតែលក់មែនហើយឡើងចុះស្រេចតែលក់បរិស័ទតែយើងធ្វើពីតពីគេមកដូចគ្នាណាយើងតពីរោងចក្រមកដូចគ្នាអញ្ចឹងកាលណារោងចក្រគេដឹកថ្លៃឬក៏អ្នកដឹកជញ្ជូនគេទាថ្លៃបាទអញ្ចឹងតម្លៃក៏វាឡើងតាមនឹងដែរអញ្ចឹងតាក់ទងនឹងតម្លៃបើបងប្អូនដែលគាត់ចូលចិត្តទិញជាក់ស្ដែងពិតប្រាកដគាត់ call មកណាគាត់ call មកលេខទូរស័ព្ទបាទនេះ088ក៏បានបាទ096ក៏បាន200 2345ឬក៏092 2345ក៏បានបាទចំពោះខាងលើគឺលេខរបស់ខ្ញុំណាលេខរបស់ខ្ញុំផ្ទាល់បាទ012 63 2345បាទ016 63 2345បាទឬក៏066 63 2345មើលទៅវាអត់សូវឃើញប៉ុន្មានទេណាហើយនេះគឺជាកាតាឡុកម៉ាស៊ីនដែលយើងមានណាអញ្ចឹងខ្ញុំនិយាយឡើងវិញតងនឹងបងប្អូនដែលគាត់ទិញពិតប្រាកដបាទងាយស្រួលទេគាត់នឹង call មកសួរបាទសម្រាប់សំណួរ call សួរគឺយើងអត់មានថា call អត់ទិញអត់ទេឲ្យតែបងប្អូន call មកគឺយើងមានការប្រឹក្សាយោបល់ជូនណាបងប្អូនចង់ទិញបាទបងប្អូនមិនទាន់មានលុយទិញថ្ងៃនេះថ្ងៃមុខទៀតបងប្អូនមានលុយទិញអញ្ចឹងយើងអត់ប្រកាន់ថាត្រូវតែ call មកត្រូវតែទិញទេ100%អត់ទេណាអញ្ចឹងថ្ងៃណាបងប្អូនធ្វើការសម្រេចចិត្តទិញបងប្អូនបានសួរនាំបានដឹងព័ត៌មានបានដឹងអំពីការប្រើប្រាស់ការថែទាំច្បាស់បងប្អូនយកទៅបងប្អូនក៏បាទថែម៉ាស៊ីនរបស់យើងប្រើប្រាស់ម៉ាស៊ីនរបស់យើងបានយូរដែរប៉ុន្តែបើសិនជាយើងបាទអត់ដឹងអំពីព័ត៌មានយើងទិញទៅបាទដូចបងប្អូនខ្លះដែលគាត់ទិញមកគាត់ថាគាត់បោចទៅធ្វើឲ្យខូចសាច់មាន់របស់គាត់បាទជួនកាលបាក់ជើងជួនកាលដាច់កបាទនេះជាបញ្ហាដែលបងប្អូនដែលត្រូវសួរព័ត៌មានបាទហេតុអ្វីបានជាវាបែកសាច់ដូចជាខ្ញុំថាអញ្ចឹងដោយសារជួរបោចមាន់របស់យើងប្រើនឹងគឺវារឹងកាលណាតែរឹងវាធ្វើឲ្យខូចសាច់មាន់របស់យើងហើយបែកសាច់បែកអីទី2តើតោងទៅនឹងបញ្ហាបច្ចេកទេសក្នុងការធ្វើធុងបោចមាន់របស់យើងបាទគឺវាមានបញ្ហាខុសគ្នាតើតោងទៅនឹងប្រហោងកន្លែងនេះបាទកាលណាតែជើងវាធ្លាក់ចុះទៅធ្វើឲ្យវាដាច់ជើងកាលណាតែយើងធ្វើយើងអឹបពេកធ្វើឲ្យរោមវាអត់ធ្លាក់រោមវានៅគោលលើពេញនេះហ្នឹងហើយជាមូលហេតុដែលខ្ញុំតែងតែឲ្យបងប្អូនបាទតាមដានជាមួយនឹងវីដេអូរបស់ខ្ញុំណាវីដេអូនេះរៀងច្រើនដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់បានណាកុំភ្លេចតំណតំណងមកហ្នឹងហើយអរគុណហើយសម្រាប់ការតាមដានសម្រាប់ការគ្រប់គ្រងរបស់បងប្អូនបាទហើយបញ្ជាក់ឡើងវិញយើងមានសេវាកម្មផ្ញើជូនពុកម៉ែបងប្អូនគ្រប់បណ្ដាខេត្តក្រុងហើយទីតាំងរបស់យើងគឺនៅភ្នំពេញច្បារអំពៅបាទបងប្អូនអាចតំណតំណងតាមលេខបាទឬក៏ chat ចូល page បាទបងប្អូនមើលតាម YouTube បងប្អូនកត់តាមលេខទៅណាលេខយើងមាន Telegram ចង់ទាំងអស់ដែរណាហ្នឹងហើយឬក៏បងប្អូនមើលតាម YouTube បងប្អូននេះ Facebook ណានេះជាឈ្មោះ Facebook page បាទលក់ម៉ាស៊ីនកសិកម្មផ្ញើជូនគ្រប់ខេត្តដែលមានដាក់ logo នេះណាដាក់ logo មានជាប់លេខទូរស័ព្ទនៅនឹងតែម្ដងអញ្ចឹងបងប្អូនអាចតំណតំណងមកណាហ្នឹងហើយ chat ចូលក្នុង page បាទបងប្អូនមើលតាម YouTube ទៅចកាមិនដឹងថាតាក់ទងតាមណាណានេះជាឈ្មោះ Facebook បងប្អូនអាចវាយទៅជាអក្សរខ្មែរលក់ម៉ាស៊ីនកសិកម្មផ្ញើជូនគ្រប់ខេត្តណាហ្នឹងហើយអរគុណបាទសម្រាប់ការគ្រប់គ្រងបាទសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹង។